មន្ត្រីស្លាក្រុងម្នាក់ឈ្មោះអ៊ុនប៊ុនថនចេញសាយស្អុយហើយបានលុយរួតសំងំធ្វើឲ្យស្ត្រីជាម្ចាស់បំណុលទៅរកគាត់ដល់កន្លែងធ្វើការដើម្បីឡើងផ្កាឲ្យចៅវាយក្រុងជួយរកយុត្តិធម៌ព័ត៌មាននេះឧបត្ថម្ភដោយ ប្រសិនទឹកស្ដេចប្រាសដាច់ច្រើនជាងគេទឹកស្ដេចខាប់ជាងគេជម្រើសយកតែស្ដេចលេខ1បើយោងតាមស្ត្រីម្នាក់ជាម្ចាស់បំណុលបានប្រាប់ធានអំថាឈ្មោះអ៊ុនប៊ុនថននេះជាបុគ្គលថោកទាបណាស់នៅពេលមានទុក្ខរត់រោគនាងពៅមកឡើងហើយមកអួតអាងថាអញជាអ្នកធំរស់នៅម្ដុំស្ទឹងមានជ័យមានអីទៅរកដល់ផ្ទះត្រូវបានរត់គេចខ្លួនសល់តែផ្ទះចាក់សោសូមបញ្ជាក់ថាបុគ្គលអ៊ុនប៊ុនថននេះបានខ្ចីប្រាក់ចំនួន 6,000 ដុល្លារពីនារីម្នាក់ហើយធានាថាជាមួយការចេញសាច់មួយសន្លឹករួមកិច្ចសន្យាខ្ចីប្រាក់ត្រឹមត្រូវជាការទំនុកចិត្តតាំងពីថ្ងៃទី 27 ខែសីហាឆ្នាំ 2021 តែរហូតដល់ពេលនេះគឺគ្មានការប្រស័យទាក់ទងគ្នាបានទេជាចុងក្រោយនារីរងគ្រោះសូមឲ្យបកគលអ៊ុនប៊ុនថនចូលខ្លួនបំភ្លឺជាបន្ទាន់មុនឈានដល់ការប្តឹងប្តល់ទៅតុលាការដោយទុកពេលយ៉ាងយូររយៈពេល 4 ឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្ត Freshy Winter Melon Refreshing Cool